ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពៃណីសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺបន្តពីក្រសួងសម្រាប់បញ្ចុះសកម្មភាពសិល្បៈកញ្ញាសេងសូណាហើយនោះឥឡូវនេះតារាទាំង4ឌួងទៀតហើយគឺអ្នកនាងស្រីមុចពេជ្រអវិសារតនពិសីនិងលោក ND ត្រូវបានក្រសួងប្រមានជាផ្លូវការជារឿងមួយគួរឲ្យភ្ញាក់ផ្អើលខ្លាំងក្នុងមជ្ឈដ្ឋានសិល្បៈខ្មែរគណៈដែលក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានលែងធោះក្តៅចាត់វិធានការយ៉ាងចាស់ដៃទៅលើតារាល្បីៗដែលតែងតែបញ្ចេញនូវភាពសិចស៊ីតាមបណ្ដាញសង្គមនិងកម្មវិធីសាធារណៈផ្សេងៗគណៈដែលថ្មីៗនេះបន្ទាប់ពីក្រសួងបានផ្អាកសកម្មភាពសិល្បៈលើតារាសម្ដែងសិចស៊ីកញ្ញាសេងសនារយៈពេល1ឆ្នាំរួចមកពេលនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញសេចក្តីប្រកាសព្រមានជាផ្លូវការដល់តារាប្រុសស្រីល្បីៗចំនួន4ឌួងទៀតដែលមានដូចជាអ្នកនាងសុកស្រីមុចកញ្ញារតនពិសីកញ្ញាពេជ្រអវិសានិងលោកអេនឌីក្រៅពីក្រសួងរកឃើញថាតារាទាំងនេះបានធ្វើឲ្យប៉ះពាល់ខ្លាំងដល់ប្រពៃណីនិងវប្បធម៌ខ្មែរតារាចម្រៀងនិងតារាសម្ដែងខ្មែរដែលត្រូវបានក្រសួងវប្បធម៌ចាត់ទុកថាធ្វើឲ្យប៉ះពាល់ដល់ទំនៀមទម្លាប់ប្រពៃណីខ្មែររហូតមានការថ្នាំងថ្នាក់យ៉ាងខ្លាំងពីអ្នកលេងបណ្ដាញសង្គម Facebook គឺអ្នកនាងសុកស្រីមុចកញ្ញារតនពិសីកញ្ញាពេជ្រអវិសានិងលោក ND ត្រូវបានក្រសួងវប្បធម៌និងវិចិត្រសិល្បៈចេញសេចក្តីសម្រេចព្រមានជាផ្លូវការកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2018នេះដោយក្រសួងតម្រូវឲ្យពួកគេទាំង4ខាងលើបញ្ឈប់ជាបន្ទាន់នៅទង្វើដែលធ្វើឲ្យប៉ះពាល់ដល់ទំនៀមទម្លាប់ប្រពៃណីជាតិក្នុងករណីនៅតែក៏ក្លឿនបន្តធ្វើបែបនេះទៀតក្រសួងនឹងមានវិធានការតាមក្រមព្រឹក្សាវិន័យដោយត្រូវធ្វើការវិន័យផ្អាកសកម្មភាពសិល្បៈណាមួយតាមទំហំកំហុសឆ្គងរបស់ខ្លួនយោងតាមលិខិតលេខ55សសរចុះហត្ថលេខាដោយលោកថៃនរៈសច្ចារដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រង់ប្រការ2បានប្រមានចំចំដល់អ្នកទាំង4ថាត្រូវបញ្ឈប់ទង្វើដែលនាំឲ្យប៉ះពាល់វប្បធម៌ទំនៀមទម្លាប់ប្រពៃណីជាតិករណីនៅតែបន្តក្រុមប្រឹក្សាវិន័យនឹងលើកសរសើរនិងមានវិធានការតាមក្រមសីលធម៌នៃអ្នកសិល្បៈដោយផ្អាកសកម្មភាពតាក់ទងនឹងវិស័យសិល្បៈវប្បធម៌ទៅតាមរយៈពេលណាមួយសមស្របតាមកំហុសឆ្គងនៃអ្នកប្រព្រឹត្តជាការពិតក្នុងចំណោមតារា4ឌួងខាងលើសុកស្រីមុចទៅតែរន្ទឺខ្លាំងក្នុងអំឡុងពេលចុងក្រោយនៅពេលដែលនាងរំលេចកែលើឆាកផ្អើលអស់ប្រុសមិននឹកស្មានថានាងជានារីខ្មែរហ៊ានស្លៀកសម្លៀកបំពាក់បែបនេះឡើយក៏បញ្ជាក់ថាតារាចម្រៀងរតនពិសីកញ្ញាពេជ្រអាវីសានិងលោកអេនឌីគឺត្រូវបានគេមើលឃើញថាជាតារាជាប់ក្នុងបញ្ជីខ្មៅរបស់ក្រសួងយូរណាស់មកហើយតែដោយសារអ្នកទាំង3នៅតែបន្តសម្ញែងទ្រូងមិនព្រមបញ្ឈប់នោះទើបក្រសួងចេញសេចក្តីសម្រេចព្រមានដំណើរគ្នានឹងសុកស្រីមួយដែរទស្សនវិជ្ជាជាទីមេត្រីយ៉ាងណាមិញជាមួយនឹងការប្រមានជាផ្លូវការរបស់ក្រសួងបន្ទាប់ពីតារាទាំង4នាក់បានបញ្ចេញភាពសិក្សាហួសកម្រិតគឺធ្វើឲ្យប៉ះពាល់ទៅដល់តម្លៃវប្បធម៌ប្រពៃណីខ្មែរនិងធ្វើឲ្យមហាជនមួយចំនួនមានការមិនពេញចិត្តជាខ្លាំងក្រុមហ៊ុនមយូរ៉ា Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជន
ទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃ1គ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាង1គ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property